ជម្រាបសួរបងប្អូនថ្ងៃនេះធារីមកបង្ហាញពីរបៀបវេច mold cute cute មួយគូហើសលាញ់អញ្ចឹងណាឃើញតែគូហើសលាញ់ពួកម៉ាយបងប្អូនហើយអញ្ចឹងយើងក៏មកខាត់ពេយយុមកមើលគ្រឿងផ្សំយើងសិនណាពួកម៉ាយបងប្អូនធីរីមានប្រហិតត្រីឆ្លាតចំនួន4ខាំសាច់ជ្រូកចំនួន៣ខាំមកសៅសុបមានចំនួន2ស្លាបព្រាកាហ្វេមែកក្លាសស្លាបព្រាកាហ្វេស្លឹកខ្ទឹមពួកម៉ាយបងប្អូនដាក់តាមចំណងចំណុច៧ធីរីយើងដាក់ច្រើនទីឯអ្នកសាធីរីជូតចិត្តស្លឹកខ្ទឹមមកពួកម៉ាយបងប្អូនហើយហើយយើងចម្បាច់វាឲ្យសពទៅគឺប្រហិតត្រីឆ្លាតនេះនិយាយពី ស្វត្តមែនតើពុកម៉ែបងប្អូនធីរីលៀសាច់ជ្រូកប៉ុណ្ណឹងហើយក៏នៅតែស្វត្តដែរគឺស្វត្តខ្លាំងមែនតើហើយឥឡូវយើងចាប់ដើមមកវិកគៀវផនយើងវិញម្ដងគឺធីរីលៀទឹកហ่ะពុកម៉ែបងប្អូនចា៎អ្នកពុកម៉ែបងប្អូនឃើញនឹងគឺទឹកសយើងទេហើយសំបក់គៀវគឺយើងទិញនៅតាម shop ចាប់ហួយពុកម៉ែបងប្អូននៅនេះដូចភាសាបរាំងភាសាយដូចថាភាសាត្នោបអីទៅអត់មានលក់ទេដូចដើរអត់ដែរប្រទេសឃើញហុំពុកម៉ែបងប្អូនតែបើមិនជា អឺណេនេះសបុសពកັບហួយអញ្ចឹងហ៎កម៉ែបងប្អូនគឺវៀតណាមគាត់លក់ចិនគាត់លក់ខ្មែរយើងក៏គាត់លក់ដែរគឺមានជាប់ចាំហួយខ្មែរយើងវៀតណាមចិនអីយ៉ាងណាភេកចិនវៀតណាមមួយចិនគឺគាត់អឺច្រើនជាងអញ្ចឹងណាពុកម៉ែបងប្អូនឥឡូវយើងធ្វើការវិិច្វិិច្ទី1គឺវិិច្ធម្មតាទេណាពុកម៉ែបងប្អូនដែលជាទូទៅធម្មតាគឺវិិច្អាម៉ូឌីទី1ដែលធីរីវិិច្ហ្នឹងហ่ะហើយអាម៉ូឌីទី2នេះគឺអឺ កំព rå ឃើញណាពុកម៉ែបងប្អូនឥឡូវពុកម៉ែបងប្អូនឃើញ dietery វិញ dietery គឺបរហាញពុកម៉ែបងប្អូនមួយមួយយឺតតែម្ដងស្អាតអត់ពុកម៉ែបងប្អូននិយាយពីថាស្អាតទេណាហើយបើយើងយកទៅអានេះ dietery យកទៅពងឯងបើមិនចិនជាពុកម៉ែបងប្អូនអត់ព្រើថ្ថឆ្លាទេគឺយើងព្រើសិចជូកយើងព្រើជាមួយនឹងស្អីគេទេនេះយើងដាក់កូឆាយហ៎ ស្លឹកឆាយស្លឹកអីទៅគឺយើងធ្វើមីគียวអីហ៎ពុកម៉ែបងប្អូនគឺធ្វើតាមរបៀបនឹងដូចគ្នាណាពុកម៉ែបងប្អូនគ្រាន់តែថានេះ theory យកទៅបំពងហើយបាន theory ប្រើជាមួយនឹងបរិហិតឆ្លាតអញ្ចឹងណាហើយវិញអញ្ចេះមកគឺស្អាតណាពុកម៉ែបងប្អូនហើយអឺរសជាតិក៏ឆ្ងាញ់ហើយមើលទៅក៏គួរឲ្យចង់ញ៉ាំណែនិយាយទៅ ហើយសម្រាប់វិធី weight weight ដោយពុកម៉ែបងប្អូនឃើញស្ចាំអញ្ចឹងគឺທາງងាយស្រួលមែនតើគាត់ថាបើសិនជាយើងអត់ចេះទៅមើលទៅហ្នឹងថាគេ weight មិនហិចអញ្ចឹងតែដល់ពេលមើលមើលឃើញហើយដូចងាយស្រួលមែនតើស្រួលក្នុងការ weight ហ្មងណាពុកម៉ែបងប្អូនហើយអ្នកខ្លះគាត់ដាក់มะ साউ មីគាត់លាបទុបទុបអឺ ក៏ឲ្យវាទៅຫາល្បើចអញ្ចឹងណាប៉ុន្តែអត់ចាំបាច់ទេពុកម៉ែបងប្អូនពុកម៉ែបងប្អូនលៀបតែទឹកហ្នឹងក៏វាជាប់យកយំអស់ញ៉ៃទៅវាមានជាតិផ្អែមនៅនឹងស្រាប៉ុចពុកម៉ែបងប្អូនគឺថាជាប់ស្វិតនៅនឹងកែម្ដងអត់មានល្បើទៅណាណាពុកម៉ែបងប្អូនណាឃើញធារីវិញឯមួយមួយមួយអញ្ចឹងហើយបើយកទៅបំពងអូសួយឆ្ងាញ់មែនទេណាពុកម៉ែបងប្អូនអាហ្នឹងគឺហៅថាគៀវបំពងពុកម៉ែបងប្អូនធារីចូលចិត្តញ៉ាំចលួទឹកសៀងឬមួយក៏ ទូអែមអីបបសាឡាត់បបជីបបអីមកឆ្ងាញ់អស់ទាស់ឥឡូវវីទូធីរីក៏ដល់នីតិបញ្ចប់ដែរណាពុកម៉ែបងប្អូនបើសិនជាវីទូធីរីនិយាយទៅមានខ្វះទាស់ឬមួយក៏ខុសកន្លែងណាអញ្ចឹងសូមពុកម៉ែបងប្អូនកុំបកែបកកាន់ជួយខមមិនប្រាប់ផងអរគុណច្រើនពុកម៉ែបងប្អូនជម្រាបលា